លោកម៉ៅអយុធរដ្ឋលេខាធិការក្រសួងព័ត៌មានត្រូវបានមន្ត្រីសុខាភិបាលនិងអាជ្ញាធរប្រថាលោកបានរកឃើញវិជ្ជមានកូវីដ -19 ហើយបានចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហើយក្រុមគ្រូពេទ្យបានប្រាប់បណ្ដាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2021នេះថាលោកម៉ៅអយុធរដ្ឋលេខាធិការក្រសួងព័ត៌មានដែលមានអាយុ77ឆ្នាំរស់នៅក្នុងភូមិ7សង្កាត់បឹងរាំងខណ្ឌដូនពេញបច្ចុប្បន្នឆ្លងកូវីដ -19 ហើយបានចូលសម្រាប់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកាលពីថ្ងៃទី5ខែមេសាឆ្នាំ2021អញ្ញាធរនិងមន្ត្រីសុខាភិបាលសូមអំពាវនាវដល់អ្នកដែលប៉ះពាល់ដោយផ្ទាល់និងដោយប្រយោលជាមួយលោកម៉ៅអយុធសូមទៅយកសំណាដើម្បីស្វែងរកជំងឺកូវីដ -19 លោកម៉ៅអយុធត្រូវបានគេស្គាល់ថាលោកជាមន្ត្រីជាន់ខ្ពស់ម្នាក់និងជាផលិតករភាពយន្តដ៏ល្បីល្បាញមួយក្នុងចំណោមផលិតករជើងខ្លាំងដទៃទៀតដោយមានស្នាដៃជាច្រើននៅក្នុងវិស័យសិល្បៈខ្មែរក្នុងនោះមានស្នាដៃផលិតខ្សែភាពយន្តខ្សែវីដេអូចម្រៀងកាយវិការកំណាប់ប្រឡំលោកជាដើមខ្សែភាពយន្តដ៏ល្បីដែលជាស្នាដៃរបស់លោកនិងមានភាពល្បីល្បាញនោះគឺរឿងនេសាទក្រពើកាលពីកំឡុងឆ្នាំ2008និងរឿងលួងព្រះស្ដេចកនកាលពីឆ្នាំ2016កន្លងទៅនេះ